ក្លាកូសូសាលីនិងញឹកសុភារាបានរករបាលហេត្រិកដោយជួយក្រុមពង្រឹងឱកាសដណ្ដើមកៅអីវគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់សម្តេចឌីជូហ៊ុនសែនលើកទី15ថ្នាក់ខេត្តឆ្នាំ2021រៀងរានខ្លួនក្រ ாய் យកឈ្នះលើគូប្រកួតក្នុងចំនួនបາກឆាកជើងទី2កាលពីថ្ងៃទី10ខែមិនិលម្សិលមិញ សម្រាប់កិលាកោសុសសាលីបានជួយក្រុមមន្តីអប់រំយុវជនក្នុងកិលាខេត្តកំពង់ឆ្នាំងយកឈ្នះក្រុមម្ចាស់ផ្ទះខេត្តតាកែវដោយលទ្ធផល4ទល់នឹង1គណៈក្របបាល់ជ័យជ្នះរបស់ខេត្តកំពង់ឆ្នាំងគឺធ្វើសម្រាប់ដោយកិលាកោសុសសាលីម្នាក់ឯងនៅនីតិទី3នីតិទី7នីតិទី35និងនីតិទី87ស្របពេលមួយក្របរបស់ខេត្តតាកែវរកបានដោយកិលាកោសាវ័នរតនវិសានៅនីតិទី12 នេះគឺជាច័យជំនះលើកទី2លើខេត្តតាកៅត្បិតកាលពីជើងទី1ខេត្តកំពង់ឆ្នាំងបានយកឈ្នះក្នុងទឹកដីរបស់ខ្លួន2-0ច័យជំនះនេះបានធ្វើឲ្យខេត្តកំពង់ឆ្នាំងមាន7ពិន្ទុបន្តអសន្នក្នុងពូល A ស្មើគ្នាជាមួយក្រុមមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ស្ពឺតែចាញ់ប្រៀបក្រុមកំពូលតារាងគឺភ្នំពេញ갤럭ស៊ីមួយពិន្ទុរីឯខេត្តតាកៅបានបាត់បង់ឱកាសប្រជែងកៅអីទៅវគ្គបន្តទៅហើយ ជំន ਾਇ កកីឡាករញឹកសុភារាវិញបានរកក្របបាល់ហេត្រីក3គ្រាប់ម្នាក់ឯងជួយឲ្យក្រុមសូហ្វៀប៉ៃលិនយកឈ្នះខេតពោធិ៍សាត់5ទល់នឹង2លើទឹកដីរបស់ខ្លួនរីឯក្របបាល់ជ័យជំនះ2គ្រាប់ទៀតរបស់ប៉ៃលិនគឺធ្វើសម្ racht ដោយកីឡាកររៀនសុភិនិតនិងមិត្តរួមក្រុមសុខបុរីខណៈ2គ្រាប់របស់ខេតពោធិ៍សាត់រកបានដោយកីឡាករសំរិទ្ធនិងកីឡាករមំផុស ជាជំរះនេះបានធ្វើឲ្យក្រុំសូហ្វៀយ៉ាបៃឡិនហក់ឡើងឆលេខរៀងទី2មាន7បន្ទុកបណ្ដោះអាសន្នក្នុងពូល B នៅមុខក្រុំសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបាត់ដំបងដែលមាន6បន្ទុកឆលេខរៀងទី3តែតាមពីក្រោយក្រុំកម្ពូលតារាំងខេត្តបន្ទីមានជ័យដែលមាន10បន្ទុកក្នុងដៃយានមិញក្រុំនីមួយនេះមួយនៅសាល២ប្រកួតក្នុងដៃបន្តទៀតដើម្បីកាត់សក្តីរកក្រុំឡើងទៅវគ្គបន្ត